បាទសូមគោរពជំរាបសួរបបពុកម៉ែបងប្អូនដែលនិយមនឹងតាមដានស្តាប់ដំណឹងសាវិជ្ជានេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំបាទសូមជូនព័ត៌មានក្រោមចំណងជើងថាទើបតើសរសើរបបប្រមាណថ្ងៃមុនសោះស្រាប់តែពេលនេះបបប្រពន្ធធឿនធិរាបងហោះសាថាប្តីលួចមានស្រីចោប្រពន្ធកូននៅលេងបបផ្លែកែងបបធឿនបបធិរាបានខ្ល้ายទៅជា បាក់កិឡាកគុនខ្មែរដំបងគេដែលដណ្ដើមបានខ្សែក្រវាត់បាថៃឈ្នះនឹងពានបារង្វាន់ស្ដេចថៃបាឆ្នាំ2022បន្ទាប់ពីនោះគេបានវាឯងបាបណ្ដាលឲ្យជាងខ្លាំងចាស់វោសាបារបរថៃបៃធំ1ត្រូវបានគ្រូពេទ្យបាបញ្ឈប់ត្រឹមតែ1នាទី1ទឹកបាទ សម្រាប់ការប្រគល់បដាច់ប្រត់ដណ្ដាមខ្សែក្រវ៉ាត់នេះក្នុងប្រភេទទម្ងន់ម៉ា72គីឡូក្រាមប៉ុន្តែបាអេលីតហ៊ុនក້ອງម៉ាត្រូវបានខ្លាចចាស់សែនជ័យបាទត់ឲ្យសន្លប់បាធុំនៅទឹកទី2ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់នេះគឺប្រពន្ធរបស់ធឿនធេរាបានបង្ហោសថាប្ដីខ្ញុំបា ខ្ញុំជាប្រពន្ធស្របច្បាប់ខ្ញុំតែងតែលើកលែងរាល់កំហុសដែលអ្នកធ្វើដាក់ខ្ញុំតែពេលនេះខ្ញុំទ្រាំលែងបានហើយហើយក៏លែងទុកមុខអោយទៀតដែរអ្នកយកគេជិញមុខទាំងដែលមិនទាន់បានលែងគ្នាជាមួយខ្ញុំសុំតែកូនឈឺក៏អ្នកឯងបានមិនខ្វល់មិនមុខមើលកូនជួយសែអោយគាត់ស្គាល់បាទ ស្រីយកប្តីគេផងខ្ញុំទ្រាំលែងបានហើយបងប្អូនបន្តពីឃើញការលើកឡើងបែបនេះធ្វើអ្នកលេងមណ្ដាយសង្គមជាច្រើនបានចូលទៅខមមិនបញ្ចេញមតិសោកស្ដាយចំពោះរឿងនេះបើមិនជាការពិតបាច់បើជាការពិតមិនតែកយ៉ាងណាក៏មានអ្នកខ្លះបានលើកឡើងថាបាច់ចង្គៀងផ្ទះអ្នកណាភឺផ្ទះអ្នកណុងអ្នកមិនមែននៅក្នុងគ្រួសារគេគឺមិនដឹងរឿងច្បាស់ឡើយ គុំវិនិច្ឆ័យអ្នកណាខុសបាទអ្នកណាត្រូវអីបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗសូមអរគុណសូមជម្រាបលា